ឆ្លើយតបទៅនឹងខមមិនបងមួយគឺបើបញ្យល់ឲ្យយល់ងាយស្រួលគឺឧទាហរណ៍ Versace រុញនេះមួយចុះគឺតាំងពី Alphamain លក់មកគឺផលិតនៅអ៊ីតាលីគឺអត់មានដែលឃើញផលិតនៅកន្លែងផ្សេងទេអញ្ចឹងបើសិនជាបងទិញអានេះកាលពីមួយឆ្នាំមុនហើយដល់ពេលឆ្នាំនេះគឺបងប្រើអស់ចឹងទៅឧទាហរណ៍បងហៅទិញអានឹងទៀតប៉ុន្តែកាលហ្នឹងបងទិញនៅប្រាសឧទាហរណ៍ណាដល់ពេលបងទិញនៅខ្មែរទៅបងទិញពីកន្លែងលក់សុទ្ធឧទាហរណ៍ណាហើយដល់ពេលបងហាត់ទៅមានអារម្មណ៍ថាវាខុសពីមុនអានឹងអពមែនអាចយល់បានថាឧទាហរណ៍តើពិតមែនតើបើបងជាការរស់នៅប្រចាំថ្ងៃហ្មងយើងទៅទិញអីផឹកឬក៏ញ៉ាំអីនៅកន្លែងដែលយើងធ្លាប់ញ៉ាំត្រែត្រាក៏ដោយក៏វាពេលខ្លះអាចនឹងមានជាតិខុសគ្នាតិចតួចដែរទឹកដៃអានឹងសម្រាប់ឧទាហរណ៍សម្រាប់ daily life ប៉ុន្តែបើយើងទៅអស់វិញដូចនិយាយយ៉ាងនេះគឺ brand Versace គឺផលិតនៅអ៊ីតាលីអញ្ចឹងពេលគេផលិតនៅហ្នឹងហើយគេនាំចេញទៅបារាំងគេនាំចេញទៅអាមេរិកគេនាំទៅជប៉ុនទៅកូរ៉េមកខ្មែរមកយ៉ាងឧទាហរណ៍ណាហ្នឹងហើយអញ្ចឹងវាដូចគ្នាទេប៉ុន្តែបើតែអាចខុសហ្នឹងគឺ batch variation ខាងក្រោមនេះគេមាន batch code អញ្ចឹងមួយឆ្នាំមុនមកដល់ឥឡូវយើងអត់ដឹងថាមានរឿងអីខ្លះកើតឡើងវាអាចផ្លូវច្បាប់វាអាចបញ្ហាសេដ្ឋកិច្ចគេកាត់បន្ថយ cost ឬក៏គ្រឿងផ្សំមួយចំនួនគឺពិបាករកដោយ ambergris អីជាដើមកំពួតឬក៏ស្អីបោះតែបឡែនេះចឹងទៅអស់ស្ពាមបាត់ហើយបឡែនេះចឹងទៅគឺគេជំនួសដល់ Ambroxan ដែល synthetically made អាហ្នឹងចឹងណាបងអញ្ចឹងគឺប្រកបជាវាមានការផ្លាស់ប្ដូរពីធម្មជាតិមកពីជាលក្ខណៈ man made អីចឹងទៅអញ្ចឹងវាមានជារឿងមួយដែលអាចធ្វើឲ្យមានភាពខុសគ្នាបន្តិចបន្តួចប៉ុន្តែវាមិនអាចខុសគ្នាមេឃដីមកទេអាហ្នឹងខ្ញុំមិននិយាយចឹងបាទយ៉ាងចឹងវាseason លើ batch variation ដែរហើយវាមានកត្តាខាងក្រោយច្រើនទៀតអញ្ចឹងម្នាក់លក់ទាំងអស់ brand brand ខ្លះមួយចំនួនគឺប្រហែលវាណាប្រហែលនឹងឆ្លៃពីមួយភ្នៀវព្រោះជួនកាល brand គាត់ធ្វើការ reformulate ធ្វើការអីចឹងទៅយើងនេះស្បៃភ្នៀវតែងទៅមានអារម្មណ៍ថាអត់ដូចមុនឬអីចឹងគាត់ថារបស់យើងសតរីអញ្ចឹងអានោះវាជាផ្នែកមួយបងអ្នកប្រើប្រាស់ទាំងអស់បងត្រូវដឹងពីចំណុចហ្នឹងគឺវាងាយស្រួលទាំងអស់គ្នាតែបងថាខ្ញុំមិនសារឡើងចុះស្រុកគេអីខ្ញុំចង់តែទិញ store អីហ្នឹងគឺជាក្រុមបងអត់អីទេប៉ុន្តែលក់នៅក្នុងស្រុកប្រភេទពួកខ្ញុំលក់នេះគឺ discounter អញ្ចឹងតម្លៃខ្ញុំមានធូរជាងនៅ store នៅអីអាហ្នឹងវាគេហៅថា gray market ចុះមកអាចធ្វើការស្រាវជ្រាវបន្ថែមទៅ retail ជាមួយនឹង discounter fragrance អញ្ចឹងទៅមកអាចស្រាវជ្រាវបន្ថែមបន្ថែមអញ្ចឹងក៏ bill ប៉ុណ្ណឹងចុះតែចង់បានតែ episode ឬក៏ប្រភេទ clone ធូរធូរ standard channel របស់ TikTok peace out